ទី1 បាទ គូទី2 ទឹកទី1 កាត់ស្វាគមន៍ឆ្វេងមកជើងរន្ទះជើងព្យុះសមុទ្រ អត់ទៅទៀត កាត់ថែមួយទៀត អាយ៉ា សុំសម្លេងគ្រប់គ្រងមួយទៀតមក បាទ ក្តៅម៉ាស៊ីនចាប់ពីទឹកទី1ទៅហើយ អទុះចូលកាត់ឆ្វេងទៀត ចាស់ល្អណាស់ អូ ធាក់ទូលមួយ ធាក់កាត់មួយទៀត ជួយស្ដាំ ជួយស្ដាំ អូអូក្រហម បាទ ពេញក្រហមខៀវបាញ់យ៉ាងពេញក្រហមដាក់សម្ពាធ អូយ បាទ ដល់ចូលស្ទូចូលវាយជួយពីខៀវពីបានមកជង្គង់ តើទៅទៀតបងប្អូនយើង ចាក់ជង្គង់ពីបង្គោលខៀវអសម្បត្តិ ហើយបង្គោលក្រហមដងហេ អូ ដើរចូលពីដងហេ ទុះចូលពីសម្បត្តិទៅវិញ អូ ទៅថយ អូ ដើម្បីថ្វាយផ្កា ទៅឆ្វេងខាងស្ដាប់ពីសម្បត្តិ មកកាយពីសម្បត្តិចូលភ្លុកមួយបាត់ហើយ កាយឆ្វេងពីសម្បត្តិទៀត គាត់ឆ្វេងដុតស្ដាំពីសម្បត្តិ ដុតសងមកវិញពីដងហេ មកកាយពីសម្បត្តិ មកកាយសងពីដងហេ ដងហេ ដងហេដើរចូលវិញ ក្តៅស្លឹកជាអើយ ហៅមួយទៀតមក ដៅស្លឹកជារៀងខ្លួនហើយ ដងហេរៀងបំធំបន្តិចអត់បញ្ហាទេ តោះទៅទៀត សម្បត្តិដើរចូលទាត់ឆ្វេង បុកថាមកកាយមួយទៀត បុកកាយ បុកកាយ ហើយក៏សងកាយមកវិញ សងកាយមកវិញពីដងហេ ដងហេចាក់ចង្គង់ បាទ ដងហេទាត់ជើងក្រោម ទាត់សងមកវិញពីសម្បត្តិ ទូចូលវាយឆ្វេងមកម្ដេច បុកកាយមួយផង អដើរចូលពីដងហេ ដួលបាត់ទៅហើយ តាមលក្ខណៈបច្ចេកទេសអត់បញ្ហា លើកដៃមួយថាអត់អីទេ អស់ទៅទៀត ទៅទៀត ទៅបុកកាយពីសម្បត្តិ ចាប់ទឹកទី2 បាទ គូពិសេសទី2 ទឹកទី2 បង្គោលក្រហមដុំហេ ហើយបង្គោលខៀវសំបាទ ដើរចូលពីសម្បត្តិ ធាក់មួយជើងមួយដៃពីសម្បត្តិ សម្បត្តិកាប់ទៅឡើងមួយជើង បាត់មួយដៃថែម សងមួយពីដុំហេ ចាច់ជង្គង់មួយពីសម្បត្តិ លោកគ្រូញ៉ាកដាលព្រំច័ន្ទសម័នចាប់បំបែក ដើរចូលបន្តពីដុំហេម្ដង ញាក់មួយចូលកាប់មួយជើងពីបាទសម្បត្តិ ដល់ជួលបាត់មួយដៃពីដៃតែខកាប់មួយកែងនោះនោះ សោមួយមួយកែងពីរកែងពីរ បាទ ដងហេ ដងហេចាប់ចាក់មកជង្គង់ លោកគ្រូយ៉ាងកដាចាប់បំបែក ដើរជួលកាប់កន្លែងមួយជើង កាប់ជើងក្រោមមួយពីរ បាទ សម្បត្តិ លោកគ្រូយ៉ាងកដាចាប់បំបែក ដើរចូល ដើរចូលបាត់មួយដៃពីរដៃពីរ បាទ សម្បត្តិធ្វើអីចាប់គ្រាជាប់ ធ្វើអីមិនចេញទេ ប្រកួតបន្ត អត់ជើងក្រោមមួយស្រាលស្រាល កាប់ទៅឡើងមួយជើង ចាប់កញ្ចឹងកតែម្ដងពីសម្បត្តិ ចាប់អោបគ្រាជាប់ លោកគ្រូយ៉ាងណាចាប់មកបែក ដើរចូលបាត់មួយដៃពីរសម្បត្តិ សងមួយដៃពីរដៃពីរសម្បត្តិ បុកកៃទៅវិញទៅមក នេះពួកបាត់មកកៃទៀត អត់ចូលចាប់អោបគ្រាជាប់ មិនបានធ្វើអ្វីចេញទេ ដើរចូលអស់សាំងនេះខ្លួនហើយ ចូលបោះមួយជើងពីរ បាទ បោះមួយកៃទៀតពីសម្បត្តិ បាទ សងទៅសងមកភ្លាមភ្លាមតែម្ដង ដើរចូលរៀងអស់សាំងបន្តិចហើយ បាទ កៃ វ៉ាវ បាទ ផ្ដាច់ព្រាត់ បាទ គូទី3 គូទី2 ទឹកទី3 ដែលជាទឹកផ្ដាច់ព្រាត់ ឥឡូវអោបគ្នាមួយ អោះប្រហើយមកសាំងមានបានដាក់មក ដាក់ប្រហើយ ដើរចូលរំរំពីសម្បត្តិដងហេ ស្រេស្រង់ដើរចូលវាយស្ដាំមកបដៃពីដងហេ ដើរចូលថែមទៀត ដាក់សម្ពាធទៅលើសម្បត្តិ ដើរចូលវាយឆ្វេងស្ដាំ ឆ្វេងស្ដាំគ្រាជាប់ បាទ ដើរចូលទៅធាក់បានមួយជើងពីដងហេ ក៏ទាត់សំបុកកៃមួយពីសម្បត្តិ ទាត់ឆ្វេង អូ លោកគ្រូភ្លេងកំពុងតែរំខានមែនទេហើយ ទៅមើលចង្វាក់អ្នកទាំងពីរគឺ បាទ កាន់តែខ្លាំងឡើងខ្លាំងឡើង ឥឡូវដើរចូលពីដងហេទៅទៀត វាយឆ្វេងបានម្ដាយពីសម្បត្តិ បុកកៃបដូរកៃគ្នាគ្រាជាប់ បាទ សម្បត្តិដូចអត់សូវចូលទេក្នុងទឹកទី3 ទុកឲ្យដងហេចូលម្ដង ប៉ុន្តែចូលទៅត្រូវ ចូលទៅត្រូវ ចូលទៅត្រូវ សម្បត្តិដើរចូលវិញម្ដង។ អូទាត់ឆ្វេងបានមួយជើងសម្បត្តិទាត់សងឆ្វេងពីដកសម្បត្តិអូទាត់ឆ្វេងទៀតដកដៃបានម្នាក់មកប្រាយឆ្វេងស្ដាំចាប់គ្រាជាប់បាទជ្រុំជើងសេះដើរចូលពីដងហែរំរំចូលទៅដល់ដូរដៃគ្នាឆ្វេងស្ដាំឆ្វេងស្ដាំអូគ្រាជាប់សៃជង្គង់បានម្នាក់2 3ជង្គង់បាទទឹកទី3ឃើញថាមិនសូវជាមានអ្វីប្លែកទេសម្រាប់ទឹកទី2អូសាំងមានប្រមាណដាក់ចូលមកសាំងមានប្រមាណដាក់ចូលមកដើរចូលពីដងហេដើរចូលពីដងហេចាប់ជើងជាប់បកកែងពីសម្បត្តិដកកែងគ្នាបដកកែងបដកកែងអូកុំកែងទៅមកទៅមកចប់ទឹកទី3សូមអរគុណកីឡាករបង្គោលខៀវឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុ អបអរសាទរកីឡាករបង្គោល។